ហ្នឹងហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ admin អត់បាន post คลิปកំប្លែងទេប៉ុន្តែថ្ងៃនេះ admin នឹងធ្វើរបស់ថ្មីប្លែកចែកឲ្យអ្នកទាំងអស់គ្នាលេបទឹកមាត់ចង់ដឹងថា admin ធ្វើអីតោះមកមើលទាំងអស់គ្នាបើនិយាយពីគ្រឿងផ្សំរបស់យើងវិញយើងមានដូចជាឆ្អឹងជំនីជ្រូកយើងមានត្រកួនមានត្រាប់ហើយចំពោះគ្រឿងទេសវិញយើងមានស្លឹកគ្រៃខ្ទឹមម្ទេសស្លឹកក្រូចល្មៀតរំដេងម្ជូរអំពិលនិងប្រហុក គ្រាន់តែឃើញអ្នកទាំងអស់គ្នាថាអូវាស្លមកជូរគ្រឿងត្រូវហើយអ្នកទាំងអស់គ្នាគឺយើងមកធ្វើភីហ្សាហើយភីហ្សាយើងនោះគឺភីហ្សារសជាតិស្លមកជូរគ្រឿងមុនដំបូងយើងហាន់គល់ស្លឹកគ្រៃបន្ទាប់មកហាន់ស្លឹកក្រូចម្ទេសក៏ហាន់មើមខ្ទឹមក៏ហាន់ហាន់គ្រប់គ្រឿងហើយយើងយកវាមកក្លុកក្នុងម៉ាស៊ីនក្លុកអឺអឺអែឃើញ admin កើកើតិចថាចូលរូបឯការពិតក្លុកដោយសារតែគ្រឿងនឹងវាទៅជាប់គៀនគៀនខ្លាចវាអត់ម៉ត់ក្រោយពេលក្លុកម៉ត់ហើយ យើងក៏យកវាមកបុកនឹងក្បាលម្ដងទៀតព្រោះអត់ម៉ត់ទិញម៉ាស៊ីនក្លុកមកសង្ឃឹមថាក្លុកស្រួលមានអីកិច្ចក្បាលមិនរួចដដែលហើយនឹងថ្ងៃអ្នកទាំងអស់គ្នាយើងដាក់ប្រហុកនៅក្នុងគ្រឿងនឹងបុកចូលគ្នាឲ្យហើយអញ្ចឹងស្រួលពេលយើងឆាសាច់ឆាអីទៅចូលជាតិតែម្ដងបន្ទាប់មកទៀតយើងដល់វគ្គកាប់សាច់ដោយសារតែភីសាយើងដាក់ឆ្អឹងជំនីជ្រូកអញ្ចឹងពិបាកកាប់បន្តិចបន្ទាប់កាប់សាច់មកយើងហាន់ត្រប់របស់យើងមកបន្ទាប់មកលាងតកួនអេដមីនអនាម័យសបើម៉ាស់លាងតកួនសិតតែប្រើដែកដោះឆ្នាំងលាងតកួនហាន់តកួនរួចយើងលាងសាច់យើងមក បន្ទាប់មកជ្រុំមកជូរអំពិលជ្រុំយូរពេកចុកដៃឲ្យឃ្លុំបេជួយជ្រុំបន្ទាប់មកទៀតចាំកាលទៀតដាក់ខ្ទះមកបើកភ្លើងចាក់ប្រេងឆាចូលប្រេងឆាក្តៅហើយដាក់គ្រឿងយើងចូលទៅគ្រឿងយើងចាប់ដើមឈ្ងុយតិចតិចហើយដាក់សាច់ចូលបន្ទាប់មកយើងដាក់គ្រឿងចូលមានរ៉ុតឌីប៊ីចេងម្ទេសស្ករអំបិលបន្តិចទៅហើយដាក់ទឹកត្រីទៀតនេះអត់ភ្លេចឡើយទឹកអំពិលទុំយើងកូរមិញបន្ទាប់ពីសាច់ក្បែរឆ្អិនហើយ យើងដាក់បន្លែមកប៉ុន្តែមិនបាច់ឲ្យបន្លែឆ្អិនទេគ្រាន់តែដាក់ឲ្យចូលជាតិគ្នាទៅបានហើយដោយសារតែយើងយកភីហ្សាទៅដុតដុតយូរទៀតបន្លែឆ្អិននៅក្នុងម៉ាស៊ីនដុតហ្មងទៅបន្ទាប់ពីគ្រឿងយើងចូលជាតិហើយចាំកាលយកសបកភីហ្សាយើងមកវាយផាច់ផាច់យកគ្រឿងមកលាបពីលើមកឲ្យឡើងពណ៌បន្ទាប់មកត្រៀបសាច់ជាជួរដោយអាការយើងលេងបេឡុកបេឡកាលនៅទូចហ៎ហើយបន្លែយើងក៏រៀបតាមនឹងទៅរៀបរួចហើយដាក់ឈីពីលើដាក់ឈីពីលើរួចញាត់ចូលម៉ាស៊ីនដុតដុតមកសន្ទុះទៅយូរដែរហ្នឹងរំមកឆ្អិន នេះដល់ពេលឆ្អិនណាឈីចាប់ផ្ដើមរលាយសបកភីហ្សាចាប់ផ្ដើមឡើងពណ៌រួចហើយក៏ដកចេញពីម៉ាស៊ីនដុតមកហើយបើភីហ្សាឆ្អិនហើយចាំកាលទៀតដល់វគ្គភ្លក់ហើយតោះមកភ្លក់ទាំងអស់គ្នា តែនតែនតែននឹងឲ្យឆ្អិនហើយអ្នកទាំងអស់គ្នាអានេះហើយភីហ្សារសជាតិស្លម្ជូរគ្រឿងយើងឥឡូវយើងដល់វគ្គភ្លក់ហើយចង់ដឹងថាភីហ្សារសជាតិម្ជូរគ្រឿងយើងមិនដោយសារតែយើងមានគ្រឿងផ្សំបែបម្ជូរគ្រឿងហ្មងហើយយើងប្រើបន្លែត្រប់តកួនប៉ុន្តែយើងមាន cheese ពីលើនឹងហើយអ្នកទាំងអស់គ្នាមុននឹងភ្លេចហើយបើភីហ្សាគេទូទៅគេញ៉ាំមួយទឹកម្ទេសទឹកប៉េងប៉ោះប៉ុន្តែយើងមានទឹកត្រីកោះកុងអើភ្ញៀវគេកុំកាត់ឲ្យកាត់ឲ្យគេមួយផង លក់ដែរ អត់ទេចង់និយាយថាកាត់លើកឲ្យ អូយកយកឲ្យវិញមែន អើអត់អីអត់អីតាមតាណាមកអើយមានត្រាប់អូយតំណងនេះតំណងហ៎ ឈ្ងុយមែន ឈ្ងុយមែនសំថតមួយសិន post story ស៊ីមកស៊ីបានអី ចាំស៊ីតាណាគ្នាចាំស៊ីតាណាគ្នាភ័យអភ័យអតាត្រាប់ យើងយើងភ្លក់យើងភ្លក់ដល់សាច់នំបានវាដឹងថាឆ្ងាញ់អត់ និយាយមែនតើខ្ញុំលក់សិន ឆ្ងាញ់ឆ្ងាញ់របៀប អូយខ្ញុំប៉ះកន្លែងប្រៃ ហើយជាគ្រឿងពីឯងប្រៃតែបើ វាអត់សូវស្មាសាច់តែឆ្ងាញ់ តែបើគ្រឿងល្មមរបៀបដូចយើងញ៉ាំនំប៉័ងនំប៉័ងចំនួ ជ្លុំជូរគ្រឿង ជ្លុំជូរគ្រឿង អត់ទេយើងនិយាយចឹងវាអត់សូវមកហូបយើងវាអត់អត់សូវឡើងតម្លៃហ៎នំប៉័ងជ្លុំជូរគ្រឿងដូចនំប៉័ងការីហ្នឹងតែញ៉ាំញ៉ាំដោយសាច់នៅ ញ៉ាំដោយសាច់ អឺដោយសាច់តែគ្រឿងយើងរៀងដិតរៀងដិតបន្តិចដល់ ហ្នឹងណា អឺ គ្រឿងអីហ្មងបាច់ជ្លក់នេះទេ អូផ្លេចជ្លក់ តែតែ តែមិនឆ្ងាញ់ហ្មងណា មកហាំបើគ្រឿងបើយើងញ៉ាំតែគ្រឿងលើហ្មងប្រៃខ្លាំង អឺ មិនប្រៃដុត វាដិតវាដិត តែបើយើងញ៉ាំមួយសាច់នំភីហ្សាទៅ ឆ្ងាញ់មួយយ៉ាង យ៉ា ប៉ុន្តែញ៉ាំអត់បានច្រើនទេទៅអត់ អេ មិនគេហេ ញ៉ាំបានច្រើនតែ មែនអើអើយសរុបសេចក្តីមកភីហ្សាម្ជូរគ្រឿងនេះវាប្លែកម្យ៉ាងបើយើងធ្វើញ៉ាំញ៉ាំបានគ្រាន់តែយើងឲ្យរៀងកុំឲ្យវាដិតពេកដោយសារតាវាអត់ដូចបាយដូចម្ហូបដែលយើងត្រូវបើយើងញ៉ាំបាយជាមួយម្ហូបយើងចាប់ម្ហូបតិចបាយច្រើនអញ្ចឹងណាប៉ុន្តែភីហ្សាយើងដាក់ទៅវាទៅសំណុំវាហ្មងអញ្ចឹងហើយคลิปយើងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាគិតថាចង់ឲ្យយើងធ្វើម្ហូបអីដែលប្លែកហើយយើងគិតថាអាចធ្វើបានអាហ្នឹង comment មកចាំយើងអាចឲ្យធ្វើប៉ុន្តែបើសិនជាអឺ team យើងមើលថាអូម្ហូបនេះអត់កើតទេអាច អាចអឺញ៉ាំទៅមានបញ្ហាឬក៏បែកពពុះមាត់ទេអានេះយើងអត់ធ្វើយើងឃើញអាចថាបើសិនអ្នកទាំងអស់គ្នា comment នេះយើងតំណងអាចថាយើងចង់ធ្វើដែរអានេះយើងអាចធ្វើអញ្ចឹងបើសិនជាមាន idea មុខម្ហូបណាប្លែកអញ្ចឹងអាច comment បានអឺ admin ចូលទៅមើលហើយបើប្លែកនឹងយកមកធ្វើអញ្ចឹងដូចមានប៉ុណ្្នឹងឯង bye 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 មួយ bye bye.